Hello ជំរាបសួរនិងសួស្តីពុកម៉ែបងប្អូនបាទពលមកជួបគ្នាសាជាថ្មីជាមួយនឹងខ្ញុំបាទសំណាងណាពុកម៉ែបងប្អូនបាទថ្ងៃពុកម៉ែបងប្អូនបាទថ្ងៃនេះគឺឆ្លៀតពេលបាទម៉ោង2រសៀលបាទមកទឹកយកទស្សនភាពបាទក្នុងក្រុមបន្តតែជួបពុកម៉ែបងប្អូនទស្សនាទាំងអស់គ្នាណាបាទហើយក៏ជាបឋមក៏សូមគោរពនឹងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទទាំងទីចិត្តទីឆ្ងាយក្តីណាហើយក៏សង្ឃឹមថាពុកម៉ែបងប្អូនសុខសប្បាយទាំងអស់គ្នាបាទកំឡុងពេលនេះគឺហើយណាមួយក៏ចិត្តឱកាសនៃការឆ្លងឆ្នាំចូលឆ្នាំសកលយើងហើយបាទបងប្អូនណាបាទយើងនៅសល់ប្រហែលសប្តាហ៍ទៀតទេតែដូចថ្ងៃនេះគឺថ្ងៃទីដែលខ្ញុំថតនេះគឺថ្ងៃទី6បងប្អូនមកហើយជីវិតខ្ញុំអាចចេញលេបមួយថ្ងៃឬយ៉ាងណាបងប្អូនណាបាទចាំមើលជាក់ស្ដែងបាទដោយសារពីច្រើនដោយសារខ្ញុំមានបញ្ហាអ៊ីនធឺណិតបងប្អូនណាបាទដល់ពេលចឹងទៅខ្ញុំពិបាកអាប់ឡូតតិចតែពិតវីដេអូរបស់ខ្ញុំប៉ុស្តិ៍ពីមុនមកគឺច្រើនគឺសត 4K ទេបងប្អូនណាបាទហ្នឹងហើយបងប្អូនបាទហើយក៏ថ្ងៃនេះក៏មកស្រាយចម្ងល់ជាមួយនឹងបងអ្នកដែលគាត់បានខមមិនសួរថាខ្ញុំថតវីដេអូនឹង record ជាមួយនឹងអ្វីបានវីដេអូនឹងវា smooth វាសម្លេងក៏ល្អអញ្ចឹងណាបាទតែពិតខ្ញុំថតគឺខ្ញុំអត់មានប្រើ mic ប្រើ mic ទេហើយខ្ញុំថតdirect យកតែម្ដងណាបងប្អូនបាទ direct មិនន័យថាយើងអត់មាន mic មាន mic ទេបងប្អូនបាទហើយពេលច្រើនខ្ញុំថតជាមួយនឹងទូរស័ព្ទជាមួយនឹងទូរស័ព្ទជួនកាលក៏ខ្ញុំថតជាមួយនឹង GoPro បាទប៉ុន្តែឥឡូវនេះគឺខ្ញុំកំពុងតែថតជាមួយនឹងកាមេរ៉ា GoPro GoPro 10ណាបងប្អូនបាទហើយទូរស័ព្ទរបស់ខ្ញុំគឺចាស់ហើយខ្ញុំទិញឡើងប្រហែលឆ្នាំហើយបងប្អូនបាទហើយបើសួរថាព្រោះលុយបានខ្លះនៅអត់បងប្អូនបាទអាហ្នឹងខ្ញុំនិយាយអាហ្នឹងយើងគិតទៅតាមក្រោយចុះបងប្អូនបាទហើយនេះគឺជា channel ថ្មីរបស់ខ្ញុំទេបងប្អូនណាហើយសូមបងប្អូនបាទចូលរួមជួយចុច subscribe និង like ជួយ share វីដេអូនេះខ្ញុំផងបាទហើយក៏ទន្ទឹមនឹងហ្នឹងក៏សូមអបអរសាទរទៅដល់អាដាមបាទខេតសុទូគឺបានជាប់ក្នុងអាទី2ដែលជាគណៈបាខេតនៃខេត្តបាត់ដំបងយើងនៅក្នុងអាណត្តិទី2នេះបាទក្រមការតែងតាំងពីព្រះមហាក្សត្ររបស់យើងណាពុកម៉ែបងប្អូនបាទហ្នឹងហើយហើយឥឡូវនេះគឺមានអីទេពុកម៉ែបងប្អូនណាបាទជាត្រូវធ្វើដំណើរទៅរាជមន្តាននៅគ្រឿងស្ទូបផ្សារថ្មីបាទឥឡូវនេះគឺខ្ញុំកំពុងតែយកអីវ៉ាន់ប្រពន្ធបាទភាសាប្រពន្ធពឹងឲ្យទៅយកអីវ៉ាន់ពីផ្ញើមកពីភ្នំពេញពុកម៉ែបងប្អូនណាបាទអីវ៉ាន់នោះមិនអីទេពុកម៉ែបងប្អូនណាគឺកៅអៅបាទពុនកៅអៅទិញកៅអៅដោយសារកម្មវិធីគេអាខែនេះគឺបងប្អូនដឹងហើយបាទចុងឆ្នាំនេះបាទចុងឆ្នាំ2025នេះគឺសម្បូរកម្មវិធីរូបការ3 4ណាបងប្អូនណាបាទហើយដោយសារត្រូវទៅឡើងទៅភ្នំពេញកម្មវិធីជប់លៀងបុគ្គលិកខាងប្រមូលផ្ដោះគូគេណាបងប្អូនបាទដល់ពេលចឹងទៅគឺបុនក៏មករូបមកអីគេណាតែមិនដឹងអាយ៉ាងណាទេបងប្អូនហើយបាទតែបើសួរតែមានលុយអត់មានទេបងប្អូនហើយបាទខ្ចីលុយគឺទិញសិននេះបាទយើងខ្ញុំអត់បានធ្វើការងារធ្វើអីប្រឹង YouTube បាទតែ YouTube ក៏ដាក់ទៅធ្វើអត់ទូអត់តាំងបាទបើ3 4ឆ្នាំអត់ទូបងប្អូនអើយបាទអធិស្ឋានផងបាទរយៈនេះថ្ងៃបងប្អូនមកឥឡូវនេះគឺដោយសារថ្ងៃទី6ទី7នេះគឺវាបែកចានយើងខែនេះគឺមានតារាចម្រៀងបាទថ្ងៃទី6ដូចជាតារាចម្រៀងថ្ងៃទី7ដូចជាគុនខ្មែរបដាល់បាទក៏ស្ដាប់ជាកម្ពុជាបាទហើយបាទតែខ្ញុំមិនបានចូលមកថតមកលេងទេបងប្អូនអើយបាទតែជាខ្ញុំអត់បានមកមើលមកអីលេងគេបងប្អូនបាទព្រោះវាច្រើនកម្រអាចបងប្អូនណាបាទឬ concert ឬអីនេះមួយគឺខ្ញុំប្រមមកថតមកអីបងប្អូនបាទសារវាពេលយប់ផងទៅណាមួយខ្ញុំពិបាកដែរបាទតែមួយតាំងពីខ្ញុំមានអូនមកខ្ញុំពិបាកដើរបន្តិចបងប្អូនណាបាទតែកាលពីខ្ញុំមិនទាន់មានអូនទេវាស្រួលបងប្អូនបាទឥឡូវយើងមកដល់ព្រះរាជមន្តានហើយអញ្ចឹងខ្ញុំចូលយកបាត់បាទមើលបាត់យើងច្រើនបាត់ណាបងប្អូនយកបាត់ហើយយើងឲ្យគាត់មើលទៅចូលខ្ញុំជាបិទទៅតែជួបបងប្អូនតទៀតបាទងាកមកគាត់មកចោល
tô rồi nè cái này lang con đi lang con Đạp ở con quay con sốt đạp không? Bạch tốt lắm. căn Mẹ anh ai liền chạy ngồi. xong đã cũng thật thoát lên một băng thì múc cái đầu ấy. Hot lên ăn khơi là lít mà bố đó và còn là vô quan nó lên mà to ta cả không tô cái đám camera lâu chỉ quay cả lăng chụp quanh là ta một con này mà người ta vô đi tới con người lô mưa sân rồi xa sai rung ca cái nhà timple mà con chẳng lạnh con mình thấy sleep ôi dạ wow linh chân chân ấy này anh chinh linh chụp những kia này tích tích la chứ lan mà đi được thúc ta đây một cô này còn mặt cái bắn năng người ta mà xuống cấp trao cũng có một sự bàiประมาณไงนี่คืนที่คุณnóiเลยเรื่องซีเกมluôn bạn để con sâu bán tam tan ở รื่องซีเกมkia rồi lại trở về tam tan nuôi là con lăng chỉ chụp lần không mình chắc chắc
Lỡ việc tràn nè lại chỉ lần lý cứ chỉ lỡ nè mà bị chạm về cái phố usaha relax cafe yaเราโบเนี่ยลูกหลานไปจานเนี่ยลูกมาโตจานแล้วโบนะปัดวองยืนเราเนี่ยว่าแต่ยืนเราลุยเสาปานนะว่าเป็นตรำลูกหลานเนี่ยเป็นตำใจลูกตำเตียนลูกป่าแต่สปูได้ปัดปองมาเยอะนี่โบโอ้แบบดูพอนำไปนำคนมาโปรดูปานดูการนั่นเรื่องทำไปงานโบการนั้นดีไซน์nó có lo cho chạy lên tăng dây thì ba lên cái tôi bạn thôi chạy mà thôi bạn thôi chạy mà thôi bạn bạn thôi chạy bạn thôi này gì cầm cầm từng mặt biệt thì sọc rồi nó có sọc ngay thì bây giờ chúng tôi thu sạp đó là trong play thế rom như cái cú sạp xoay xa thôi đờ rồi con này con xa á và bên hơi tinh lê của con tiếp xong một mau con nhỉ là viên bạn tụt lại tôi trường đấy nè ai chui bò chạy lên mà clon thì clon ấy thôi bạn ngay cái răng lên Facebook like comment share cái rồi tập này tập chơi trong bữa bạn tại còn bạn bè bạn ấy á để sao được ở đây bạn là cái để cho vứt bê class dương ở tập 7 bạn xem trong cái ấy cứ ba đặt bước cái này chứ sang thì bây lục bài nữa này thì chọn chui này wow. Sạch cắt sọ ra một con mà đây có mưa cắt sọ đây mà còn con cắt sọ thế cái nuôi tinh đỏ lan tiệt chua tí đâu ở tớ tiệt chua lên tụi ăn tinh lan tầm có tầm tinh sọ mà ngày bạn thì ngày cái này cho nên chỉ biết bữa nay chưa phải ra thì cũng bạn có gật từ gật đằng rau chục chay trâu đuôi pam bên lên tại chưa ăn không còn hết được chặt rồi ở đây nhiều này
យើងគិតតែពីសបាយសបាយคนច្រើនខ្មែរខ្លួនមកទៅមានបណ្ដាគេបាទយើងទៅប្រទេសคนบางคนก็ดีบาย